រោបានចំណូលមួយថ្ងៃ10ដុល្លារតើខ្ញុំជិះម៉ូតូអីទៅសង្ហាហើយថាមានសង្សារទៀតហ៎បង ជុំមួយថ្ងៃរកចំណូលបាន10ដុល្លារ បាទបងបាទ ចង់មកបានម៉ូតូជិះទៅសង្ហាឲ្យខ្ពស់ ឆាប់បានសង្សារ ឆាប់បានសង្សារ បាទបងបាទ នេះមកមើលជាមួយនឹង Vespa 025នេះបាន Vespa 025បង ហ្នឹងហើយ ចូល Vespa 025នេះមានប៉ុន្មានពណ៌បង សម្រាប់ Vespa 025ហ្នឹងមាននេះអានេះពណ៌ស ពណ៌ស អានេះពណ៌ខ្មៅ ពណ៌ខ្មៅ ពណ៌ផ្សែងបរិយ ពណ៌សែងប្រៃ ហើយពណ៌ខ្មៅ ពណ៌ខ្មៅ ជាមួយនឹងលាយពណ៌ត្រួយចេក បាទបងបាទបងខ្ញុំមានអារម្មណ៍ថា Vespa ពីរហ្នឹងខុសគ្នាឯង អាអត់ខុសគ្នាមិនអាពណ៌សហើយពណ៌ខ្មៅនេះអាហ្នឹងប្រើសោ ប្រស ហ្នឹងហើយប្រើសោតា បាទ ហើយអាពណ៌ផ្សែងបរិយហើយជាមួយនឹងពណ៌ខ្មៅលាយត្រួយចេកនេះ ប្រៃគេវិញ ស្មាតធី ប្រៃ Smart Key បង ហ្នឹងហើយ បងចា Vespa ពីរហ្នឹងខុសគ្នាបែបម៉េចបង ចំអត់ខុសគ្នាមិនមកឥឡូវខ្ញុំមកមកឥឡូវខ្ញុំមករៀបរាប់វិញ បាទបងបាទ ពីរនេះអានេះចាក់សោ អានេះចាក់សោបង Vespa Sprint Sprint 2025 បាទបងបាទ មកជាមួយនឹងប្រព័ន្ធបូមខាងមុខ បូមខាង ប្រើ មុខទៀត ABS ABS បង ជាមួយនឹងភ្លើងគុជ LED ភ្លើងគុជ LED ហ្នឹងហើយហើយជាមួយនឹងសោពីរគ្រាប់ សោពីរគ្រាប់មកទៀត ហ្នឹងហើយសោពីរគ្រាប់ បាទ ហើយចំណែកឯម៉ូតូ Vespa Spring Tech នេះគឺពិសេសជាងគេហ្មង ពិសេសត្រង់អីគេបង មកជាមួយនឹងប្រាំងបូម ប្រាំងបូម មុខក្រោយ មុខក្រោយទៀត ប្រើ ABS ទៀត ប្រើ ABS ទៀត ហ្នឹងហើយជាមួយនឹងភ្លើង LED ភ្លើង LED ពិសេសជាងគេគឺមកមកទៀតតិច ពិសេសគេបងពិសេសគេ ពិសេសជាងគេមែន បាទ មកជាមួយនឹងកុងទ័រ digital កុងទ័រ digital កុងទ័រ digital លយកប់បង ហើយជាមួយនឹងប្រើ smart មកជាមួយនឹង smart key មួយគ្រាប់ជាមួយនឹង chip មួយ ចេះមាន chip ទៀត ហ្នឹងហើយ អូ រត់តែពិសេសហ្មង បាទបងបាទ សម្រាប់ពុកម៉ែបងប្អូនចង់បានជាមួយនឹងម៉ូតូ Vespa បាទអាចអញ្ជើញមកហាងម៉ូតូមហាលាភបានគឺមានគ្រប់ពណ៌គ្រប់ស៊េរីតែម្ដង បាទបងបាទបងចុះ promotion មាន promotion អីខ្លះបង សម្រាប់ promotion មែន បាទ សម្រាប់ពុកម៉ែបងប្អូនដែលមកដាក់ឯកសារដល់ហាងម៉ូតូមហាលាភយើងផ្ទាល់ឥឡូវនេះនឹងទទួលបានសន្លឹកឆ្នោតមួយសន្លឹកជាមួយនឹងការបង្វិលកង់ចំនួន2ដែលមានឱកាសឈ្នះយករង្វាន់ម៉ូតូទូរស័ព្ទដៃលុយជាមួយនឹងកាដូជាច្រើនទៀតពីហាងម៉ូតូមហាលាភពុកម៉ែបងប្អូនចង់ដឹងព័ត៌មានលម្អិតអាច chat ចូលក្នុង page ឬក៏លេខទូរស័ព្ទហាងម៉ូតូមហាលាភយើងផ្ទាល់ទាំងអស់គ្នាបានអរគុណច្រើន។